ចុះស្ដីអំពូមិញទាំងអស់គ្នាថ្ងៃនេះមានគ្រឿងខ្លែមមួយទៀតហើយគេហៅទាអីទាកាញ់ហីទាកាញ់នេះឈាមស្រស់ហើយនឹងសណ្ដែកដីហើយនឹងខ្ទឹមសខ្ទឹមក្រហមម្ទេសហើយនឹងជីក្រប់មុខចូលឆ្នាំនេះគ្រឿងខ្លែមនឹងអែមហ្មងបងប្អូនយើងសាច់ដែលយើងទុកធ្វើទាកាញ់ហ្នឹងពីរដុំហ្នឹង ឥឡូវយើងចាប់ដើមវាគ្រឿងផ្សំរបស់គ្នាឥឡូវនេះចំក្រាំ5សាច់ទាយើងអាំងហ្នឹងណាដោតណាអីដោតណាមិនខាក់ឡើងខ្លួនអីយកខ្ញុំមកវាបាច់កប៉ុងហ្នឹងទៅមកជូរហូបតោះនេះឈាមទាខ្ញុំមិនដែរធ្វើដែរបងប្អូនហើយនេះជាលើកទី1ឯដែរបងប្អូនគាត់មកគាត់ធ្វើហើយយើងចាប់ដើមច្រាំបើសាច់កោយើងដាក់ឆៅបានហើយសាច់ទាយើងដាក់អាំងរៀងចិនបន្តិចយើងច្រាំឲ្យម៉ត់ល្អសិនទៅ ឥឡូវយើងច្រាំសាច់នេះរួចរាល់ហើយយកមិញភ្លៀងមកម៉េញោមមកសាំងអាស័យក្រោកក្រោកក្រោកចាចុងភៅពិសេសហ្មងបាក់ព្រះបាក់ព្រះរងមុនគេឥឡូវលាយអីបាទចាថាស្អីសំមិញចឹងឯងពីខ្លួនឆ្ងាយចាំទៅសំមិញក៏បានហ្នឹងហើយ អឺឥឡូវកែទៀតដល់សុខទៀតមកជិះមកទៅមកដល់អូសំបកបាត់ហើយនេះកម្មវិធីជួបជុំបងប្អូនបងប្អូនចុងភៅនេះ កពើអីធ្វើមួយឆ្ងាញ់ណាបងប្អូនតែកពើធំពេកអត់ធានយកមកធំពេកមកគាត់ពីនេះមកអូអត់ដាក់អង្កើអត់ដល់គេលីបន្លែសិនដាក់សាច់ ចូលឆ្នាំចេះបងប្អូនអើយចេះមកជួបជុំបងប្អូនមកខ្លែមតិចតិចអើយវឹងវឹងឡើងបាច់បាយដាក់ប៊ីចេងដាក់ទឹកត្រីកោះកងលេងតិច ដឹងថារបៀបធ្វើពុកម៉ែបងប្អូនធ្វើដូចបងប្អូនខ្ញុំទេបងប្អូនអើយនេះធ្វើនឹងធ្វើត្រឹកនឹងដូចគ្នាអត់ទេតែដឹងថាធ្វើបែបនេះគឺឆ្ងាញ់ឆ្អិនគេដាក់ទេ អាពេលបើសាច់ឆៅបើសាច់គោវិញគេដាក់កលេងតែនេះយើងអត់ដាក់កលេងប្រសាច់វាឆ្អិនស្អាតទេសាច់ឆ្អិនអូវាកាត់ឆ្អាបវិញបាទណែអរហាប់បាត់ទេនេះលីទុកឲ្យបងប្អូនដល់ពេលយើងជួបជុំបងប្អូនយើងដាក់ឈាមដែលយើងខ្លះសេក៏បានភ្លាមៗក៏បានហើយកុំឲ្យតកកឥឡូវច្របាច់ក្រូចឆ្មាសិន ក្រូចឆ្មាខ្មែរមិនសូវមានទឹកទេខែនេះខែប្រាំងអណាទូទូចអត់សូវមានទឹកអណាឥឡូវចាប់ដើមបុកស្ដែកដីបាច់បុកមាត់ពេកហីអត់ទេខ្ញុំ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 ខ
ចាំមកពេកវិញឆ្ងាយ
ตัดเลยอ่ะโจ้เดี๋ยวช่วยมาเชียร์เวอร์อัพอารมณ์ผมอันนั้นจะให้ให้ดูครับแล้วไปดูสักก็ต่อบัดเฮ้ยไม่นะนี่เป็นไทม์เนอร์มาเตยอันนี้แกะปั๊บป่ะเนาะอันนี้แกะหั่น Vì rung tờ lại từng ấy nó cái ham tật quá ở miền bọc cái mình để lưu rồi mình để nhòm ra để bọc cái phải bọc cả hàng à lớn một tê hiệu đã rồi chị lớn rồi sọp Vì bông bông là lỡ dân chập đam đã cổ chả mà chỗ đầy dân chập bạch một nấng Nó phụ lộ trong thứ khoan thứ chết ấy Ô xàm Đạm bờ Phụ lộ mánh sơ Pray là lỡ thaym tực trấy hay nâng bẩn tất trầy bì lập rìa bài anh ấy kì vô rồi chết đất đấy bà chú prai hà bà ta bì dân đạ tất trầy hay nâng bẩn rụt ra hóa chập tâm bẩn thai nâng cổ chma แต่ชาเตียงนี้ประการุจิตไรหาจูอะไรเตียงบะยังรูดรอลหายบังปอนอะไรจับตามผลมันเอาเตียงไฮโลสเตอร์รูจิตเองมาเลยมาเลยจู แล้วยังพลุพลุเตียงกันมาเยอะของโอนยังพลุมาโกนจานมันแล้วยังจับดามสาวเชียมเตี้ยนี่ใจเขี้ยพลุของโอนรุ่ยรอเลย Bông bông mấy trang tôi bê Gì bông bông ơi Tân nông nè Chàng nè Lớ rồi ra lại chập đám phụa Lớ chập đám phụa ấy Tê cảnh Chìm cho rồi คลายมั้งคลายก็บอกคลายไม่ได้ยิ้มให้พ่อผมจังนะ